ក្រុមតាលីបង់អាហ្គានីស្ថានបាននិយាយថាពួកគេចង់មានទំនាក់ទំនងប្រកបដោយសន្តិភាពជាមួយបណ្ដាប្រទេសដទៃអមដោយការសន្យាផ្ដោតទីសវត្ថភាពនិងលើកលែងទោសឲ្យជនជាតិអាហ្គានីស្ថានទាំងអស់ដែលធ្លាប់ធ្វើការឲ្យសហរដ្ឋអាមេរិកឬបកសម្ព័ន្ធយោធា NATO នេះបើយោងតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី18ខែសីហាឆ្នាំ2021ការបញ្បង្ហាញពីចេតនាផ្សះផ្សាជាតិរបស់ក្រុមតាលីបង់ ក្រោយ lang នៅក្នុងសនนิษិទ្ធសារព័ត៌មានមួយជាលើកដំបូងនៅថ្ងៃអង្គារសប្តាហ៍នេះបន្ទាប់ពី lang កាន់អំណាចសាជាថ្មីនៅអាហ្គានីស្ថានអ្នកនាំពាក្យក្រុមតាលីបង់លោកសាប៊ីហូឡាស់មូចាហ៊ីតបានគូបញ្ជាក់យ៉ាងដូចនេះថាដោយសារតែជំនាញនិងទេពកោសលរបស់ពួកគេយើងមិនចង់ឲ្យពួកគេចាក់ចេញពីប្រទេសឡើយហើយចង់ឲ្យពួកគេជួយបំរើជាតិរបស់ពួកគេអ្នកនាំពាក្យតាលីបង់រូបនេះក៏បានសន្យាដែរថាស្ត្រីអាហ្គានីស្ថាននឹងត្រូវអនុញ្ញាតឲ្យធ្វើការនិងចូលសាលារៀនព្រមទាំងមាន ទនេតិយ៉ាងសកម្មនៅក្នុងសង្គមប៉ុន្តែត្រូវស្ថិតនៅក្រោមក្របខ័ណ្ឌអ៊ីស្លាមក៏បញ្ជាក់ផងដែរថាបើតាមលោកសាប៊ីហូលាស់មូចាហິດរដ្ឋាភិបាលថ្មីមួយរបស់ក្រុមតាលីបង់នឹងត្រូវប្រកាសបង្កើតឡើងនៅក្នុងពេលឆាប់ៗនេះប៉ុន្តែទន្ទឹមគ្នាបੰដាប្រទេសជាច្រើនបាននាំគ្នាចំលេះបុគ្គលទួតរបស់ខ្លួនចេញពីអាហ្គានីស្ថានឲ្យពួកគេត្រូវបានមើលឃើញថា ដោយគ្មានបំណងទៅទស្សនកិច្ចរដ្ឋាភិបាលអាហ្គានីស្ថានថ្មីក្រោមការដឹកនាំរបស់តាលីបង់ឡើយក្នុងនោះជាពិសេសគឺអង់គ្លេសតែម្ដងដែលអះអាងថានឹងមិនត្រឡប់ទៅអាហ្គានីស្ថានវិញនោះទេកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ